បាទសូមជម្រាបសួរបងប្អូនទាំងអស់គ្នាស្វាគមន៍មកកាន់ការធ្វើតម្រុយឆ្នោតខ្មែរណាបងប្អូនបាទហ្នឹងហើយនៅក្នុងថ្ងៃនេះដែរបាទថ្ងៃទី10ខែ5ឆ្នាំ2026បងប្អូនបាទសម្រាប់តម្រុយបាទលេខ free បាទនៅក្នុងថ្ងៃនេះដែរបាទគឺខ្ញុំរៀបចំចែកជូនបងប្អូនយើងបាទរៀបរាប់អស់ហើយបាទតោះមកចូលដល់តម្រុយថ្ងៃថ្មីយើងបាទបងប្អូននេះចូលទស្សនាវីដេអូនឹងហើយកុំភ្លេចជួយចុច like ចុចជាវ subscribe channel admin ម្នាក់មួយផងបាទដើម្បីជាការលើកទឹកចិត្តណាបងប្អូនបាទឥឡូវយើងកុំឲ្យខាតពេលយើងយូរយើងចូលមកមើលតម្រុយថ្ងៃថ្មីតែម្ដងតោះសម្រាប់លេខVIP អុកតុងយើងមានអុកតុង8ហើយនឹងខ្ទង់10ណាបងប្អូនបាទប៉ុស្វិញលេខ A B C ហើយនិង D បងប្អូនបាទតោះសម្រាប់លេខអូខ្ទង់យើងមានអូខ្ទង់8ហើយនិងខ្ទង់10ខ្ទង់8និងខ្ទង់10នឹងដែរមានភាគរយខ្ពស់មែនទែនហើយយកទៅអូផ្សងសំណាងបងគ្នាបានណាបាទឥឡូវចូលមកមើលលេខបន្តសម្រាប់លេខតូចបាទក្របត្រេងខ្ទង់8យើងមាន83ហើយនិង86សម្រាប់ក្របត្រេងខ្ទង់10វិញយើងមាន18ហើយនឹង19ណាបងប្អូនបាទតោះសម្រាប់ក្របត្រេងបាទគឺយើងមានតែប៉ុណ្្នឹងឥឡូវចូលមកមើល3លេខសម្រាប់លេខធំលេខធំយើងមាន836 918ហើយ3លេខចុងក្រោយយើងមាន754ណាបងប្អូនបាទតោះសម្រាប់តម្រុយឆ្នោតខ្មែរបាទនៅក្នុងថ្ងៃនេះដែរមានតែប៉ុណ្្នឹងហើយពុកម៉ែបងប្អូនស្រឡាញ់ចូលចិត្តលេខមួយណាយកទៅផ្សងសំណាងបងប្អូនបានណាបាទអញ្ចឹងតម្រុយយើងគឺមានតែប៉ុណ្្នឹងហើយពុកម៉ែបងប្អូនយើងស្រឡាញ់ចូលចិត្តហើយយកទៅផ្សងសំណាងបងប្អូនបាននិយាយរួមទៅឆ្នោតខ្មែរយើងអាសាអូបន្តិចពុកម៉ែបងប្អូនយើងបាទអាសាអូបន្តិចបាទដោយសារលេខ admin ភាគច្រើនគឺអាសាចូលតែអូទេពុកម៉ែបងប្អូនយើងបាទនិយាយរួមទៅអូភាគរយច្រើនជាងលេខក្របតែកុំភ្លេចត្រេងផងណាបងប្អូនបាទយកតម្រុយគឺមានតែប៉ុណ្្នឹងហើយពុកម៉ែបងប្អូនស្រឡាញ់យកចិត្តអាចយកទៅផ្សងសំណាងទាំងអស់គ្នាបាន bye bye ជម្រាបលាពុកម៉ែបងប្អូនទាំងអស់គ្នាបាទ។